អនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះវិលមកជួបខ្ញុំរំទៀតហើយខ្ញុំសូមពំនាំអារម្មណ៍របស់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់មកសម្ដាប់ជាមួយខ្ញុំបាទជាមួយនឹងប្រវត្តិកីឡាបាល់ទាត់ដ៏ល្បីល្បាញរបស់កម្ពុជាយើងនោះគឺច័ន្ទវឌ្ឍនាការតែមុននឹងចូលដល់សាច់រឿងនេះសូមពុកម៉ែបងប្អូនមេត្តាជួយជជែកឬក៏ចុច Subscribe រួចដាក់សញ្ញាកណ្ដឹងមួយដើម្បីទទួលបាននៅវីដេអូថ្មីថ្មីថែមទៀតបាទអត្ថបទនេះមានចំណងជើងថាមកស្គាល់ពីជីវប្រវត្តិរបស់ខ្សែប្រយុទ្ធឆ្នើមកម្ពុជាយើងម្នាក់មួយរយៈកាលចុងក្រោយនេះយើងបានមើលឃើញថាវិស័យបាល់ទាត់នៅកម្ពុជាយើងមានការវិវត្តគួរឲ្យកត់សម្គាល់ជាពិសេសមានយុវជនជាច្រើនដែលមានសមត្ថភាពបានបង្ហាញខ្លួនឲ្យអន្តរជាតិបានឃើញពីសមត្ថភាពរបស់ខ្លួនផងដែរទន្ទឹមនឹងនេះក៏មានកីឡាករមួយចំនួនធំបានវិវត្តខ្លួនរហូតបានទៅលេងនៅក្រៅប្រទេសទោះថាខ្លះទទួលបានជោគជ័យហើយខ្លះទៀតមិនសូវបានផ្លែផ្កាយ៉ាងណាក៏ដោយថ្ងៃនេះសូមលើកយកជីវប្រវត្តិសង្ខេបរបស់កីឡាករក្នុងដួងចិត្តប្រិយមិត្តម្នាក់មកបង្ហាញជូនតារូគីជាអ្នកណាហើយមកពីណាដោយមានរហស្សនាមថា CV11 នៅក្នុងពិភពបាល់ទាត់ស្រុកខ្មែរយើងពិតជាមានមនុស្សមិនច្រើនទេដែលមិនស្គាល់យុវជនម្នាក់នេះច័ន្ទវឌ្ឍនាការមានស្រុកកំណើតនៅខេត្តកំពតដែលកើតនៅថ្ងៃទី23ខែមករាឆ្នាំ1994មកដល់ពេលនេះមានវ័យ24ឆ្នាំហើយមានកម្ពស់ 1.73 លេងទូនាទីជាខ្សែប្រយុទ្ធស្លាមច័ន្ទវឌ្ឍនាការប្រកបអាជីពជាកីឡាករបាល់ទាត់នៅឆ្នាំ2010រូបគេបានចូលហាត់ជាមួយយុវជនក្លឹបប្រខណ្ឌរាជចន្លោះពីឆ្នាំ2011ដល់2012គេលេងឲ្យក្លឹបប្រខណ្ឌរាជស្វាយរៀងបាន17ប្រកួតរកបាន10គ្រាប់ពីឆ្នាំ2012ដល់2017គេផ្លាស់មកក្លឹបបឹងកេតដោយបង្ហាញខ្លួនបាន90ប្រកួតរកបាន116គ្រាប់នៅក្នុងឆ្នាំ2017នេះ CV11 ត្រូវបានក្លឹប Fujita ខ្ចីជើងរយៈពេលមួយរដូវកាលតែរូបគេប្រកួតផ្លូវការបានតែប៉ុន្មាននាទីប៉ុណ្ណោះនៅឆ្នាំ2018នេះច័ន្ទវឌ្ឍនាការបានផ្លាស់ទៅក្លឹប Pahang FC ដោយលេងបាន10ប្រកួតមិនទាន់រកបានមួយគ្រាប់ទេហើយក៏ទើបតែចែកផ្លូវគ្នាផងដែរចំណែកក្រុមជម្រើសជាតិវិញនៅឆ្នាំ2011លេងឲ្យអុយ19បាន3ប្រកួតមិនមានគ្រាប់បាល់ឡើយចន្លោះឆ្នាំ2012ដល់2015លេងឲ្យអុយ23បាន25ប្រកួតហើយរកបាន7គ្រាប់ចាប់ពីឆ្នាំ2013ដល់បច្ចុប្បន្នច័ន្ទវឌ្ឍនាការលេងឲ្យអុយ23ផងឈុតធំផងបាន39ប្រកួតរកបាន13គ្រាប់នេះគិតតែក្នុងឈុតធំតែប៉ុណ្ណោះពានរង្វាន់ដែលច័ន្ទវឌ្ឍនាការទទួលបានជួយបង្កេតលើកពានលីកកំពូលកម្ពុជានៅឆ្នាំ2016ឆ្នាំ2012ឈ្នះពានរង្វាន់កីឡាករវ័យក្មេងឆ្នើមឆ្នាំ2013ឈ្នះស្បែកជើងមាសប្រចាំពានហ៊ុនសែនខាំឆ្នាំ2015ឈ
្នះពានកីឡាករឆ្នើមប្រចាំពាន Toyota ទន្លេមេគង្គឆ្នាំ2015ឆ្នះស្បែកជើងមាសប្រចាំលីគកំពូលកម្ពុជាឆ្នាំ2016ឆ្នះស្បែកជើងមាសប្រចាំលីគកំពូលកម្ពុជាឆ្នាំ2017ឆ្នះពានកីឡាករឆ្នើមប្រចាំឆ្នាំរបស់សហព័ន្ធបាល់ទាត់កម្ពុជាហៅកាត់ថា FFC បាទនេះជាប្រវត្តិរូបសង្ខេបរបស់កីឡាករច័ន្ទវឌ្ឍនាការដែលពាក់អាវលេខ11ដែលរហស្សនាមរបស់គាត់គេឲ្យឈ្មោះថា CV11 បាទនេះជាប្រវត្តិសង្ខេបរបស់គាត់ដែលគាត់មានកេរ្តិ៍ឈ្មោះដ៏ល្បីល្បាញនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងតែជាពិសេសគឺស្ទាប់យុវវ័យទាំងអស់តែងតែស្គាល់គាត់ថា CV11 បាទជាកីឡាករឆ្នើមរបស់ព្រះរាជាណាចក្រកម្ពុជាបាទអរគុណច្រើនពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ជាមួយខ្ញុំបាទនៅប្រវត្តិសង្ខេបរបស់កីឡាករបាល់ទាត់ដ៏ឆ្នើមរបស់កម្ពុជាយើងគឺច័ន្ទវឌ្ឍនាការជាចុងក្រោយនេះខ្ញុំបាទសូមគោរពថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយសូមមេត្តាជួយចុចជាវឬចុច Subscribe រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗតាមទីបាទរាល់កំហុសឆ្គងដែលកើតឡើងដោយអចេតនាសូមពុកម៉ែបងប្អូនមេត្តាអធ្យាស្រ័យហើយបើមានបញ្ហាអីសូមខមមិននៅខាងក្រោមវីដេអូនេះខ្ញុំនឹងព្យាយាមឆ្លើយតបឲ្យបានឆាប់តាមដែលអាចធ្វើទៅបានអរគុណច្រើនជម្រាបលាជួបគ្នានៅពេលក្រោយ